កម្ពុជាថៃក្រុងចុះកិច្ចព្រមព្រៀងអនុវត្តបទឈប់មាញ់ឲ្យបានពេញលេញកម្ពុជាថៃបានជួបប្រជុំគ្នាជាថ្មីដើម្បីធ្វើការពិភាក្សានិងផ្លាស់ប្ដូរឯកសារគ្នាទៅវិញទៅមកត្រៀមរៀបចំកិច្ចប្រជុំពិសេសលើកទី2នៃគណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី23ខែតុលាឆ្នាំ2025ខាងមុខនេះការផ្លាស់ប្ដូរឯកសារខាងលើធ្វើឡើងក្នុងកិច្ចប្រជុំក្រុមលេខាធិការដ្ឋាននៃគណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC នៅថ្ងៃទី20ខែតុលាឆ្នាំ2025ម្សិលមិញនេះនៅទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីលោកជំទាវម៉ាលីសូជីតាអ្នកនាំពាក្យក្រសួងការពារជាតិបានឲ្យដឹងថាកិច្ចប្រជុំភាគីទាំងពីរបានធ្វើការពិភាក្សានៅខ្លឹមសារនិងការផ្លាស់ប្ដូរឯកសារគ្នាទៅវិញទៅមកដើម្បីត្រៀមរៀបចំកិច្ចប្រជុំពិសេសលើកទី2នៃគណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC ដែលនឹងប្រព្រឹត្តទៅថ្ងៃទី23ខែតុលាឆ្នាំ2025ខាងមុខនេះដើម្បីជំរុញបន្ថែមលើការអនុវត្តបទឈប់បាញ់ឲ្យបានពេញលេញនិងប្រកបដោយប្រសិទ្ធភាពព្រមទាំងស្វែងរកកិច្ចសហប្រតិបត្តិការជាក់ស្ដែងសម្ដៅលើការលើកកម្ពស់សន្តិភាពនិងស្ថិរភាពរវាងប្រទេសទាំងពីរក៏ដូចជាការវិលត្រឡប់ទៅរកប្រក្រតីភាពឡើងវិញគណៈប្រតិភូក្រុមលេខាធិការរបស់កម្ពុជាដឹកនាំដោយឧត្តមសេនីយ៍តូប្រធានក្រុមលេខាធិការ GBC កម្ពុជានិងគណៈប្រតិភូក្រុមលេខាធិការរបស់ថៃដឹកនាំដោយឧត្តមសេនីយ៍ឯកណដ្ឋផុនប្រៅកែវប្រធានក្រុមលេខាធិការ GBC ថៃសូមគូបញ្ជាក់ផងដែរថាកិច្ចប្រជុំក្រុមលេខាធិការដ្ឋាននៃគណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC ប្រព្រឹត្តទៅចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែតុលាឆ្នាំ2025ក្រោមការសង្កេតពីប្រធានក្រុមអ្នកសង្កេតការអន្តរកាល IOT របស់កម្ពុជាថៃតំណាងការិយាល័យអនុព័ទ្ធយោធាអាមេរិកប្រចាំនៅប្រទេសកម្ពុជាប្រទេសថៃនិងប្រទេសម៉ាឡេស៊ីរួមទាំងតំណាងភាគីម៉ាឡេស៊ីចូលរួមផងដែរ